ចាសសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយចង់បង្ហាញបងប្អូនពីរបៀបធ្វើប្រហិតអបគ្រឿងតំយ៉ាំចាចាឥឡូវគ្រឿងផ្សំវាយើងមានដូចជាប្រហិតសាច់គោខ្ទឹមបារាំងខ្ទឹមសខ្ទឹមក្រហមនេះគ្រឿងតំយ៉ាំបងប្អូនហើយយើងមានស្លឹកក្រូចសើចស្ករសប៊ីចេងម្ទេសហុយប្រេងខ្យងហើយយើងមានជីមុខអណាស្លឹកខ្ទឹមហើយនិងជីត្របត់ហើយនឹងកដាស់អាលុយមីញ៉ូមនេះសម្រាប់ខ្ចប់ប្រហិតរបស់យើងចាឥឡូវយើងចាប់ផ្ដើមធ្វើគឺយើងជ្រៀកប្រហិតឲ្យយើងប្រឡាក់គ្រឿងទៅឲ្យវាចូលជាតិយើងជ្រៀកវាចេះចេះទៅបងប្អូនដើម្បីយើងធ្វើដើម្បីចូលជាតិដល់ខាងក្នុងចាឥឡូវគ្រឿងរបស់យើងបានធ្វើរួចហើយយើងចាប់ផ្ដើមលាយគ្រឿងជាមួយនឹងប្រហិតយើងដើម្បីយកទឹកអប់ចាឥឡូវយើងដាក់ប្រេងខ្យងមួយស្លាបព្រាបន្ទាប់មកយើងដាក់ស្ករសយើងដាក់ប៊ីចេងបន្តិចបងប្អូនដើម្បីឲ្យប្រហិតយើងមានរសជាតិឆ្ងាញ់ច្បល់ឲ្យចូលជាតិជាមួយនឹងប្រហិតរបស់យើងបន្ទាប់មកយើងដាក់គ្រឿងតំយ៉ាំដើម្បីឲ្យប្រហិតយើងមានរសជាតិឈ្ងុយឆ្ងាញ់គឺយើងច្របាច់វាតែម្ដងជាមួយនឹងប្រហិតរបស់យើងចាំបន្ទាប់មកយើងដាក់ខ្ទឹមបារាំងយើងដាក់ខ្ទឹមសខ្ទឹមក្រហមយើងច្របល់ជាមួយនឹងប្រហិតឬគ្រឿងរបស់យើងហ្នឹងឲ្យចូលជាតិជាមួយនឹងខ្ទឹមបារាំងហើយខ្ទឹមក្រហមខ្ទឹមសទៅបងប្អូនបន្ទាប់មកយើងដាក់ស្លឹកក្រូចសើចដើម្បីឲ្យឈ្ងុយហើយនេះគឺជាម្ទេសហុយបងប្អូនម្ទេសហុយឬក៏ម្ទេសស្ងួតតាមតែចំណង់មនោចិត្តរបស់យើងរៀងខ្លួនបងប្អូនចង់ហិលដាក់ច្រើនឥឡូវយើងដាក់មួយចុងស្លាបព្រាទៅកុំឲ្យវាហិលពេកហើយយើងលាយដាក់ជាមួយគ្រឿងអស់ហើយបន្ទាប់មកគឺយើងដាក់ជីនេះបងប្អូនដាក់ជីដាក់ស្លឹកខ្ទឹមហើយដាក់ជីមុខអណានេះគឺជាការងាយស្រួលឲ្យលឿនទីបំផុតបងប្អូនឲ្យឆ្ងាញ់ទៀតឥឡូវវាយើងធ្វើរួចរាល់ហើយបន្ទាប់មកយើងយកទៅអប់ប្រហែលជា5នាទីអត់ហើយព្រោះប្រហិតវាស្អិនឆ្លាក់យើងគ្រាន់តែបដូររសជាតិឲ្យវាទៅជាឆ្ងាញ់បងប្អូនឲ្យប្លែកអ
ធ្វើបែបនេះទៅបងប្អូនតែយើងដាក់2ជាន់ដាក់1ជាន់ទៀតចាឥឡូវរួចរាល់ហើយបងប្អូនយើងយកទៅអាំងឬក៏ដុតវាប្រហិតអប់តុងញ៉ាំរបស់យើងនឹងបានឆ្អិនហើយបងប្អូនឥឡូវយើងចាប់ដើមយកទៅដាក់ចូលក្នុងចានយើងគ្របស្បោពីក្រោមបងប្អូនយើងខ្លាចប្រឡាក់ចា៎នេះបងប្អូនរួចរាល់ហើយគឺឈ្ងុយមែនតើ